ចំណុចដែលរាប់នោះគឺខ្ញុំយល់ដែរចំណុចដែលរាប់ហ្នឹងម៉ាំងងើយម៉ាំងខ្ងាក់អូខេខ្ញុំទទួលស្គាល់តានេះកីឡាករកំពុងតែអតៈអតៈអាជ្ញាកណ្ដាលមិនសង្កត់ចាប់រាប់យើងខ្ញុំចាប់រាប់យកចាញ់យើងឃើញទាំងអស់គ្នាសូមតែគណៈកម្មការហ្លូនោះបងអស់លោកមើលឃើញហ្នឹងណាពួកក្មេងកំពុងតែអតៈនេះខ្ញុំសឹកលក្ខសិទ្ធិអិនធ្វើសេចក្តីរាយការណ៍ពីទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីមោទនភាពគ្រប់គ្រងអត